ដែលនៅក្បែរខ្លួនខ្ញុំរហូតមកគឺជាបងសិនសួយរោ清眼神倒映着忧伤沉沦回忆铭心刻骨字字句句我都太当真不再提起的吻你我早就已当了真我没当真បាយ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 ឱកាសក្រោយជួបគ្នាទៀតណាបាយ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 ឱកាសក្រោយជួបគ្នាទៀតណាបាយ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 ទៅដល់ផ្ទះកុំប្រញាប់សំណាតែយើងបាយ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 អឺសួស្ដីសូមសួរថាលោកអ៊ីនៅទីនេះមែននេះស៊ីអ៊ីមែនទេលោករកគេមានកាយទេចម្លែកណាស់ជំនួយការគេអេនសាន់ហេតុអីក៏ឲ្យខ្ញុំមករកគេនៅទីនេះគឺបាននេះទេគឺមុននេះខាងផ្នែកផ្ទុកទិន្នន័យឯកសារមេធាវីពួកខ្ញុំគឺឆ្លងវីរុសគេសន្យាសំខាន់សំខាន់របស់ភ្នៅតាកតងនឹងភ្នៅស្វ័យប្រវត្តិនោះឥឡូវនេះគ្មានសវត្ថភាពទេត្រូវការគាត់ទៅជាប្រញាប់ណាតើគាត់នៅទីណាកិច្ចសន្យាឆັງជាក្រុមគាត់តែបញ្ជូនទៅស្នាក់ការធម្មន្តទេអូកិច្ចសន្យាក្រុមហ៊ុនបានបញ្ជូនទៅទីស្នាក់ការធម្មតាហើយខ្ញុំយកកិច្ចសន្យាផ្ទាល់ខ្លួនរបស់លោកអ៊ីដែលតាកតងជាមួយការិយាល័យមេធាវីខ្ញុំមិនដឹងថាទិន្នន័យនៅខាងក្នុងជាអ្វីទេប៉ុន្តែគួរតែជាកិច្ចសន្យាលែងលះនឹងការចែកទ្រព្យសម្បត្តិហើយអឺប្រហែលថ្ងៃនេះខ្ញុំរត់គ្រប់ទីកន្លែងថ្ងៃនេះខ្ញុំនៅត្រូវទៅជួបភ្ញៀវ8នាក់ទៀតអញ្ចឹងសុំទោសណាបើលោកអ៊ីមិននៅទេអញ្ចឹងខ្ញុំយកឯកសារនេះទៅឲ្យអែនសាន់វិញហើយមើលទៅសុំទោសផងកុំអាទៅអីមើលនេះលោកទុកនឹងខ្ញុំទេបន្តិចទៀតលោកអ៊ីឈៀងមកហើយទុកនឹងខ្ញុំបានហើយបាននេះសញ្ញេនេះត្រង់នេះអរគុណបាទនេះឯកសារអរគុណសុំទោសដើម្បីក្តីសុខឯងម្នាក់ឯងបបបណ្ដោយឲ្យឯងធ្វើខុសបន្តទៀតមិនបានទេនៅនឹងស៊ឺបានសញ្ញាហើយThank you.
ម្នាក់មុននេះមិនមែនជាអ្នកមកពីការិយាល័យមេធាវីទេជាមិត្តដំបងឲ្យគេទៅសម្ដែងល្ខោនគឺជាមនុស្សខ្លាញ់ខ្លាយឯកសារក៏ខ្លាញ់ខ្លាយឯងតែសានលោកវាដល់ថ្នាក់នេះមានន័យថាឯងខ្លាចឯកសារកាលពី3ឆ្នាំមុនត្រូវបានលាតត្បាងមែនទេបងនិយាយរឿងឯងខ្ញុំស្ដាប់មិនយល់ទេបងបានបញ្ជាក់ពីអត្តន័យក្នុងកិច្ចសន្យារបស់បងសុអ៊ីហើយគឺដូចដែលឯងនិយាយប៉ុន្តែវាខុសពីអ្វីដែលជាស៊ីបានទទួលតាំងពីនោះមានរឿងអ្វីទៅអាខ្ញុំមិនដឹងទេឯងមិនដឹងតែឯងទេដែលដឹងអំពីការពិនជាស៊ីក៏ប្រាប់បងថាពេលនោះគឺឯងជាអ្នកហុចកិច្ចសន្យាឲ្យគេណាចង់ឲ្យបងនិយាយបន្តទៀតដែរទេអណាអណាបងជាបងប្រុសបង្កើតរបស់ឯងណាមានរឿងអីពួកយើងអាចដោះស្រាយនៅប្រឈមមុខដាក់គ្នាបានហេតុអីត្រូវកុហកបងឯងក៏ធ្វើខុសហើយខុសទៀតអីសោះណាត្រូវហើយខ្ញុំជាអ្នកបដិសេធកិច្ចសន្យាប៉ុន្តែរឿងនេះកន្លងផុតទៅ3ឆ្នាំហើយឲ្យវាចាប់ទៅល្អទេឯងមិនយល់ពីសភាពកម្មមែនតាំងពីឯងសម្រេចចិត្តធ្វើរឿងមួយនោះគឺបកក្រោយលែងបានទៅហើយក្រោយពីដែលឯងសញ្ញាបងណាត់វាងស៊ីអ៊ីរួចទៅហើយបងនៅទៅជួបគេបងទៅប្រាប់ការពិតដល់គេកុំអីបងប្រុសបងប្រុសស្ដាប់ខ្ញុំនិយាយសិនណាខ្ញុំសង្វាកុំប្រាប់ស៊ីអ៊ីអីបងប្រុសស្ដាប់ខ្ញុំនិយាយសិនបងប្រុសស្ដាប់ខ្ញុំនិយាយសិនអ្នកទាំងពីរធ្វើហ្នឹងកិច្ចសន្យាដែលលោកបន្ថែមអីជាស៊ីនកាលពី3ឆ្នាំមុននោះខ្ញុំគឺជាអ្នកលួចបដូរលោកនិយាយថាម៉េចកិច្ចសន្យាបន្ថែមដែលលោកកែសម្រាប់ជាស៊ីនកាលពី3ឆ្នាំមុននោះដែលចែកទ្រព្យសម្បត្តិឲ្យជាស៊ីនមួយចំនួនថែមទាំងប្រកុលសុទ្ធចិញ្ចឹមឲ្យស៊ីស៊ីមីហើយដើម្បីធ្វើឲ្យជាស៊ីនទុកចិត្តដូច្នេះខ្ញុំកែកិច្ចសន្យាលែងលះដែលលោកកែសម្រាប់ជាស៊ីនបើខ្ញុំមិនខ្វល់ពីនាងខ្ញុំកែកិច្ចសន្យាដើម្បីការធានាធ្វើអីធានាមែនទេត្រៃហើយកិច្ចសន្យាដែលត្រូវគ្រប់គ្រងផលប្រយោជន៍របស់ភាគីតែម្ខាងរហូតមកនោះគឺជាភាគីតែម្ខាងឡើងតំណត់ទៅហើយមកនិយាយលក្ខខណ្ឌជាមួយខ្ញុំតាមបែបនៃចំណុចរហូតមកអ្នកដែលឈឺគឺជាខ្ញុំមានតែខ្ញុំតែម្នាក់ប៉ុណ្ណោះជាស៊ីនយល់ច្រឡំរហូតមកហើយបានជលុះធ្វើអញ្ចឹងព្រោះពេលនោះខ្ញុំឆ្លាញ់ជាស៊ីនព្រោះថាពេលនេះខ្ញុំជាបងប្រុសរបស់អាណាខ្ញុំចង់ឲ្យអាណាសុំបំណងជួយលោកចុះហេតុបានជាលោកមកនិយាយរឿងនេះប្រាប់ខ្ញុំនៅពេលនេះទៅវិញ
ថ្ងៃនេះជាសៀនចាញ់ពីសៀងហើយហើយបើដឹងថានត្រឡប់មកវិញពេលណាទេរឿងនេះលោកនឹងខ្ញុំមិនចង់ទេខ្ញុំដឹងហើយមិនមែនជាលោកទេចាប់សិនសំបីនិយាយកុហកក៏គេមើលដឹងដែរពេលនេះចាញ់ដល់អស់ចិត្តហើយប្រមនិយាយកាប់ប៉ិនតើហេតុអីតើបងធ្លាប់សន្យានឹងឯងថាប្រជុំមុខជាមួយឯងបងប្រុសខ្ញុំសុំទោសអើខ្ញុំសុំទោសខ្ញុំលែងប្រកាន់ខ្ជាប់នឹងរឿងអតីតកាលទៀតហើយអរគុណបងប្រុសអរគុណស្លាញ់បងតើតែខ្ញុំលែងបង្ខំខ្លួនឯងទៀតហើយរួចក៏មិនបង្ខំអ្នកដទៃដូចគ្នាអឡូអែនសិនរឿងដែលឯងឆែកអីនោះយ៉ាងម៉េចហើយដល់ណាហើយចាត់ការរួចហើយឡូអ្នកនឹងជាស៊ីនមែនទេចាសូមមេត្តារងចាំមួយភ្លែតមួយនេះគឺលោកវ៉ាងស៊ីអ៊ីផ្ញើមកជូនអ្នកនាងអរគុណយកសម្បត្តិអ្នកនាងទៅផងអរគុណជាស៊ីនស៊ីនាងបើមើលវិញសិនទៅអត់ទេខ្ញុំដឹងហើយថាលោកគឺជាលោកដបែលយូបើខ្ញុំបាក់មកសម្បត្តិនេះខ្ញុំលែងចង់តែហើយឬមួយតែមិនបានក៏ធ្វើយ៉ាងម៉េចហើយវិញពួកយើងមានសៀវស៊ីមីជាឧបសគ្គនៅឆ្លងមិនផុនហេតុអីលោកត្រូវធ្វើល្អអត់ខ្ញុំហេតុអីលោកមិនស្អប់ខ្ញុំហេតុអីមិនធ្វើបាក់ខ្ញុំលោកធ្វើខ្ញុំស្នាញ់លោកមិនបានលោកឈុតផែខ្ញុំពិបាកចិត្តទៀតតែនាងបើមើលសិនទៅនោះគឺជាការពិតមើលទៅឲ្យឆាប់ឡើងត្រូវបើមើលត្រៃមើលទៅចេញជាស៊ីនអត់ងៀកដាក់អ្នកបន្ទាប់ជាស៊ីនខ្ញុំដឹងរឿងរបស់នាងបងប្រុសរបស់ខ្ញុំពេលនេះខ្ញុំគិតយល់ហើយស្នេហាបង្ខំគ្នាមិនបានទេរបស់នាងនៅតែជារបស់នាង
មិនមែនជារបស់នាងទោះបីខំប្រឹងយ៉ាងណាក៏គ្មានប្រយោជន៍ដែរចង់ក្រោយនៅតែខនមិនបានលើថានាងចាក់ចេញពីសិនហើយតើតែមិនអាចបានជួបគ្នាទៀតទេខ្ញុំសុំទោសនាងចេញពីចិត្តពេលនោះខ្ញុំចំណានតែងប់ងល់បោកប្រាស់ការទុកចិត្តរបស់នាងលួចបដូរកិច្ចសន្យារបស់ស៊ីអ៊ីដែលកែឲ្យនាងព្រោះថាខ្ញុំអត្មានិយមក្រោយមកតែតែសាំងបញ្ហាមិនឈប់ឲ្យនាងនៅវាំងស៊ីអ៊ីរួចធ្វើឲ្យអ្នកគ្រប់គ្នាកាន់តែអញញៃរួចធ្វើឲ្យនាងឈឺចាប់ជាងគេអត់ខ្ញុំសុំទោសសង្ឃឹមថានាងនឹងអត់ទោសឲ្យខ្ញុំនាងគឺជាមនុស្សល្អម្នាក់សង្ឃឹមថាថ្ងៃអនាគតមិនថានាងទៅទីណាឬកណិតជាមួយអ្នកណានឹងមានក្តីសុខបើនាងពេញចិត្តនឹងអត់ទោសឲ្យខ្ញុំចាំពេលនាងត្រឡប់មកសៀងហាញវិញសង្ឃឹមថាខ្ញុំមានឱកាសបាយនាងញ៉ាំបាយរួចសុំទោសនាងនៅចំពោះមុខជាវ៉ៃមួយនោះជាកិច្ចសន្យាបន្ថែមមុនពេលដែលរៀបការគឺដើម្បីជំនួសឲ្យកិច្ចសន្យាលែងលះច្បាប់នេះគឺកាលពី3ឆ្នាំមុនគឺត្រូវគេលួចបដូរពួកជនត្រូវគេបោកប្រាស់លោកមិនបានមន្ត្រីការខ្ញុំអ្នករបងត្រូវការគឺអូនអូនគឺជានិស័យស្នេហ៍បងសរុបចំនួនសមាជិករបស់ខ្ញុំពេលវេលាដ៏សំខាន់របស់ខ្ញុំពឹងលើអញហើយកុំបញ្ញាពេកបានទេមរត់ទៅបាត់ទៀតគិតចាំមិនទៅអូគឺអត់ទេលឿននេះគេមរត់ចោលឯងទៀតទេThank you.
្ញុំវ៉ាងស៊ីអ៊ីខ្ញុំឆាន់ជេស៊ីនធ្វើជាភរិយាពីថ្ងៃនេះតទៅមិនថាពីថ្ងៃនេះតទៅមិនថាសុខឬទុំមានមិនថាក្រឬមានសុខភាពបារមីមិនថាមានជំងឺឬសុខភាពរឹងមាំនឹងស្រឡាញ់គ្នាពឹងពាក់គ្នារហូតដល់ចាស់ស្លាប់ក៏មិនប្រាស់គ្នាដែរទោះបីជាស្លាប់ក៏មិនបាយពូជឹងមិនបានដែរ像是依赖难放手，我眺望着那颗星星，让它和我的寂寞相对应。爱能不能一呼唤就来？爱，看我们多少能耐。你先别说爱我。先别为我心动，不管童话什么结果，都该有个深刻的开头。至少有一份默契，你总会找到我。只有你懂我没起手，命中注定我不会躲。我会享受给的那些错过，我没失去过你。到，我拿我的个来摸。第几分钟就觉得像天长地久，茫茫人海只看见你，饱满的爱一个你就够。能不能一呼唤就？អូនចង់សួរបងរឿងមួយរហូតមកបងត្រូវតែឆ្លើយប្រាប់អូនតាមត្រង់អូនចង់សួររឿងអ្វីអាចសួរបងបានស្រាប់មកបងស្លាញ់អូនតាំងពីពេលណាពួកយើងឆ្លងកាត់រឿងរ៉ាវជាច្រើនលទ្ធផលចុងក្រោយសំខាន់ណាស់ទីច្បាស់ជាសំខាន់ហើយពេលនោះមើលមកអូនយ៉ាងណាក៏មិនចូលភ្នែកអាណាទាំងស្អាតទាំងប្រកាសដាក់ស្នាក់នោះអូនគាត់ថាអង្កត់មិនចូលរហូតមកថាហេតុអីបងមកស្រឡាញ់អូនវិញល្ងងខ្លាំងណាស់អូននៅមិនទាន់យល់ទីស្នេហាមិនថិតនៅលើពេលវេលាហើយក៏មិនសួរថាព្រោះហេតុអ្វីបើអូននិយាយត្រង់នោះចឹងគួរតែចាប់ផ្ដើមពីអូនធ្លាក់ទៅដើម្បីជួយរើសចិញ្ចៀនឲ្យបងពួកយើងគឺមាននិស្ស័យនឹងគ្នាតាំងពីពេលនោះមកចង់ដល់ចេះយល់នេះ
ងាយងាយស្រួលស្រួលអត់អ៊ីនធឺណិតក៏ប្រើបានហើយប្រើបានទូទាត់ច្រើនប្រភេទទៀតមេចាំមេទៀតតំណែងតំណងមកលេខទូរស័ព្ទ023 888 123 016 865 101ទូរទស្សន៍ឌីជីថលអឹកខ្សែសេវាឈិមមុខគេនៅកម្ពុជា